ស្ត្រីនិងបុរសដូចគ្នាឬខុសគ្នាត្រង់ណាខ្លះប្រសិនបើគេលើកឡើងថាមនុស្សប្រុសនិងមនុស្សស្រីប្រៀបបីដូចជាមនុស្សដែលធ្វើដំណើរមកពិភពផ្សេងគ្នានោះក៏ដោយសារតែអត្តចរិតរបស់មនុស្សទាំងពីរភេទនេះមានលក្ខណៈខុសគ្នានោះឯងនេះគឺជាការលើកឡើងដោយយោងទៅលើការសិក្សាស្រាវជ្រាវអំពីលក្ខណៈខុសគ្នានៃភេទកាលពីថ្មីនេះដោយក្រុមអ្នកចិត្តវិទ្យាការសិក្សាដដែលនោះក៏បានបង្ហាញថាមានតែមនុស្សប្រុសនិងមនុស្សស្រីចំនួន 18% ប៉ុណ្ណោះដែលមានចរិតលក្ខណៈដូចឬស្រដៀងគ្នានោះក្រៅពីនេះពួកគេមានចរិតលក្ខណៈខុសគ្នាទៅលើចំណុចជាច្រើនគួរឲ្យកត់សម្គាល់យោងទៅតាមលទ្ធផលនៃការសិក្សាមនុស្សប្រុសភាគច្រើនមានទំនោរក្នុងការត្រួតត្រាទៅលើអ្នកដទៃដោយពួកគេចូលចិត្តប្រើប្រាស់កម្លាំងនិងមានភាពឆេវឆាវប៉ុន្តែពួកគេមានភាពនឹងនរខាងផ្លូវអារម្មណ៍ភាពនឹងនរខាងផ្លូវអារម្មណ៍នេះមានន័យថាមនុស្សប្រុសកម្រនឹងបង្ហាញអារម្មណ៍ពិតរបស់ខ្លួនចេញមកខាងក្រៅទោះបីបើស្ថិតក្នុងវិបត្តិឬចំនួនឬក៏ស្ថានភាពវឹកវរធំយ៉ាងណាក៏ដោយក៏ពួកគេបន្តរក្សាភាពស្ងៀមស្ងាត់និងព្យាយាមធ្វើឲ្យស្ថានភាពប្រសើរឡើងវិញដោយមិនយកអារម្មណ៍មកពាក់ព័ន្ធនោះឡើយប៉ុន្តែពេលខ្លះពួកគេមិនអាចគ្រប់គ្រងអារម្មណ៍របស់ខ្លួនឲ្យបានល្អនោះទេដែលជាហេតុបណ្ដាលឲ្យពួកគេប្រើប្រាស់កំហឹងឬភាពឆេវឆាវមកដោះស្រាយបញ្ហាដែលបានកើតឡើងក៏មានដោយសារតែបែបនេះហើយទើបមនុស្សស្រីតែងចាត់ទុកមនុស្សប្រុសជាមនុស្សគ្មានបេះដូងចំណែកឯមនុស្សស្រីវិញពួកគេងាយនឹងទទួលរងប្រតិកម្មផ្នែកផ្លូវអារម្មណ៍ចូលចិត្តគិតច្រើនប៉ុន្តែពួកគេជាមនុស្សចិត្តទន់និងតែងយកចិត្តទុកដាក់ទៅលើអ្នកដទៃដោយក្នុងពេលដែលពួកគេជួបនៅវិបត្តិចំនួនឬស្ថានភាពវឹកវរពួកគេងាយនឹងបង្ហាញចេញនូវអារម្មណ៍ភ័យស្លន់ស្លោព្រួយបារម្ភពិបាកចិត្តឬអន់ចិត្តខ្លាំងណាស់ប៉ុន្តែស្ត្រីរមែងមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាបានល្អជាងបុរសព្រោះពួកគេជាមនុស្សដែលបើកចិត្តក្នុងការពិភាក្សាជាមួយនឹងគូបដិបត្តិក្នុងការស្វែងយល់ពីឫសគល់នៃបញ្ហានិងដំណោះស្រាយតាមពិតទៅភាពខុសគ្នានៃសមត្ថភាពក្នុងការដោះស្រាយបញ្ហារបស់បុរសនិងស្ត្រីមានទំនាក់ទំនងទៅនឹងតួនាទីនៃខួរក្បាលរបស់មនុស្សទាំងពីរភេទផងដែរការសិក្សាស្រាវជ្រាវជាច្រើនបានលើកឡើងស្រដៀងគ្នាថាដោយសារតែខួរក្បាលរបស់មនុស្សប្រុសមានទំហំធំជាងខួរក្បាលរបស់មនុស្សស្រីនេះមិនបានធ្វើឲ្យមនុស្សស្រីមានបញ្ញាខ្សោយជាងមនុស្សប្រុសឡើយប៉ុន្តែខួរក្បាលរបស់មនុស្សប្រុសមានទំហំធំជាងដោយសារតែកោសិកានឺរ៉ូនរបស់ខួរក្បាលមនុស្សប្រុសមិនស្ថិតនៅកកកុញនឹងគ្នាតែប៉ុណ្ណោះមនុស្សប្រុសប្រើប្រាស់អត្តកូលខួរក្បាលខាងឆ្វេងជាគោលចំណែកឯមនុស្សស្រីដែលមានទំហំខួរក្បាលតូចជាងប្រើប្រាស់អត្តកូលខួរស្ដាំជាគោលក្នុងនោះអត្តកូលខួរឆ្វេងធ្វើការងារដែលតាក់ទងទៅនឹងទិន្នន័យនិងការពិតស្របពេលដែលអត្តកូលខួរស្ដាំធ្វើការងារដែលតាក់ទងទៅនឹងភាពច្នៃប្រឌិតដូច្នេះវាមិនមែនជារឿងចម្លែកនោះទេដែលមនុស្សស្រីអាចដោះស្រាយបញ្ហាយ៉ាងមានប្រសិទ្ធភាពជាងនោះដូច្នេះមនុស្សស្រីល្មមឈប់បន្ទោសមនុស្សប្រុសដែលមិនពូកែលួងក្រោយពេលដែលមានចំនួននឹងគ្នាទៀតទៅចំណែកឯមនុស្សប្រុសក៏ល្មមឈប់ធុញទ្រាន់នឹងមនុស្សស្រីដែលតែងតែព្យាយាមសម្របសម្រួលជាមួយនឹងខ្លួនក្រោយពេលដែលកើតមាននៅចំនួនទៀតដែរលោក Paul Ewing អ្នកសិក្សាស្រាវជ្រាវមួយរូបមកពីសាកលវិទ្យាល័យ Manchester នៃចក្រភពអង់គ្លេសបានលើកឡើងថាបើយោងទៅលើលក្ខណៈចិត្តសាស្ត្រមនុស្សស្រីនិងមនុស្សប្រុសដូចជាសភាវៈដែលស្ថិតក្នុងពូជអម្បូរខុសគ្នាអីចឹងភាពខុសគ្នាទៅលើអត្តចរិតរបស់ស្ត្រីនិងបុរសក៏ជាមូលហេតុដែលបណ្ដាលឲ្យការងារមួយចំនួនមានចំនួនបុរសបំពេញការងារច្រើនជាងដូចជាវិស្វកម្មហើយការងារខ្លះទៀតមានចំនួនស្ត្រីបំពេញការងារច្រើនជាងដូចជាវិស័យអប់រំចិត្តវិទ្យាជាដើមលោក Ewing បានពន្យល់ថាមនុស្សយើងជ្រើសរើសដោយខ្លួនឯងនៅការងារណាមួយដែលគិតថាស័ក្តិសមនឹងចរិតលក្ខណៈរបស់ខ្លួនលោក Ewing និងសហការីរបស់គាត់បានវិភាគទៅលើទិន្នន័យព័ត៌មានដែលគាត់ទទួលបានពីមនុស្សចំនួន 10000 នាក់នៅសហរដ្ឋអាមេរិកដែលមានអាយុពី15ទៅ92ឆ្នាំនៅក្នុងការធ្វើតេស្តមួយទៅលើអត្តចរិតរបស់មនុស្សតេស្តមួយនោះត្រូវបានរៀបចំឡើងដើម្បីវាស់ស្ទង់ទៅលើកម្រិតនៃការប្រកាន់យកនៅអត្តចរិតរហូតដល់ទៅ15របស់មនុស្សទាំងពីរភេទដែលរួមបញ្ចូលទាំងកម្រិតនៃភាពកក់ក្ដៅភាពនឹងនរផ្លូវអារម្មណ៍ចំណង់ក្នុងការត្រួតត្រាទៅលើអ្នកដទៃភាពក្លាហានក្នុងការបង្ហាញមុខនៅក្នុងសង្គមកម្រិតនៃប្រតិកម្មខាងផ្លូវអារម្មណ៍និងកម្រិតនៃការបើកចិត្តទទួលយកការផ្លាស់ប្ដូរលទ្ធផលនៃការធ្វើតេស្តបានបង្ហាញឲ្យយើងឃើញយ៉ាងជាក់ច្បាស់នៅភាពខុសគ្នាលើផ្នែកអត្តចរិតរបស់ស្ត្រីនិងបុរសប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍អ្នកសិក្សាស្រាវជ្រាវមួយចំនួនផ្សេងទៀតបានជំទាស់ទៅលើការធ្វើតេស្តទៅលើអត្តចរិតបែបនេះដែលពួកគេបន្តរក្សាគោលចំហថាស្ត្រីនិងបុរសគ្មានអ្វីខុសប្លែកគ្នាខ្លាំងនោះទេពួកគេបានចោទប្រកាន់ថាការធ្វើតេស្តអត្តចរិតនោះបានផ្ដោតទៅលើការវាស់ស្ទង់ក្នុងរយៈពេលជាក់លាក់ណាមួយមិនមែនជាការវាស់ស្ទង់ទៅលើអត្តចរិតប្រចាំថ្ងៃនោះទេដូច្នេះលទ្ធផលរបស់វាក៏មិនសមនឹងយកជាការបានដែរចុះអ្នកវិញតើអ្នកគិតថាអត្តចរិតរបស់ស្ត្រីនិងបុរសខុសប្លែកពីគ្នាដែរឬទេតើស្ត្រីនិងបុរសដូចគ្នាឬខុសគ្នា
ដកស្រង់ចេញពីសៀវភៅពិភពលោកពីពណ៌របស់គ្រឹះស្ថានស្រាវជ្រាវនិងបោះពុម្ពផ្សាយហានបុក 1. ភាពខុសគ្នារវាងស្ត្រីនិងបុរសក្នុងការគ្រប់គ្រងនិងបង្ហាញចេញនូវអារម្មណ៍ភាពខុសគ្នារវាងភេទទាំងពីរក៏ជះឥទ្ធិពលទៅដល់សុខភាពផ្លូវចិត្តផងដែរនៅក្នុងការសិក្សាជាសកលមួយផ្សេងទៀតទៅលើប្រទេសចំនួន55បានបង្ហាញថាមនុស្សស្រីងាយនឹងយល់ស្របតាមអ្នកដទៃឧស្សាហ៍ព្យាយាមនិងមានភាពរួសរាយរាក់ទាក់ជាជាងបុរសពួកគេក៏មានសមត្ថភាពក្នុងការមើលចិត្តមនុស្សបានយ៉ាងល្អជាងបុរសផងដែរទាំងលើអង្កប្បកិរិយាទាំងពាក្យសម្ដីមិនត្រឹមតែប៉ុណ្ណោះអារម្មណ៍នៃក្តីស្រឡាញ់និងកំហឹងរបស់មនុស្សស្រីមានទំហំជ្រាលជ្រៅជាងអារម្មណ៍របស់បុរសអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍នោះមនុស្សស្រីងាយនឹងញញឹមនៅពេលដែលបានស្ដាប់ឮនៅអនុស្សាវរីយ៍ល្អៗកាលពីអតីតនៅពេលដែលមានភាពតានតឹងមនុស្សស្រីចូលចិត្តបង្ហាញនៅអារម្មណ៍សោកសៅនិងកង្វល់ច្រើនជាងបុរសស្របពេលដែលបុរសប្រឈមមុខខ្ពស់នឹងការឡើងសម្ពាធឈាមដោយសារតែភាពតានតឹងបុរសក៏មានទំនោរក្នុងការជ្រើសរើសសូរ៉ាដើម្បីកាត់បន្ថយភាពតានតឹងផងដែរមូលហេតុដែលបណ្ដាលឲ្យកើតមាននូវភាពខុសគ្នារវាងស្ត្រីនិងបុរសបែបនេះគឺពិបាកក្នុងការបកស្រាយណាស់អ្នកស្រាវជ្រាវខ្លះបានសន្និដ្ឋានថាកត្តាសង្គមនិងវប្បធម៌អាចជាអ្នកកំណត់នូវភាពខុសគ្នារវាងស្ត្រីនិងបុរសនេះតួយ៉ាងឪពុកម្ដាយតែងតែប្រៀនប្រដៅទៅកាន់កូនប្រុសរបស់ខ្លួនថាការយំសោកឬបង្ហាញចេញនូវអារម្មណ៍គឺជាភាពកំសាកញីសម្រាប់បុរសប៉ុន្តែសកម្មភាពដដែលនេះគឺជារឿងធម្មតាសម្រាប់ស្ត្រីការលើកឡើងមួយផ្សេងទៀតបានកត់សម្គាល់ថាភាពខុសគ្នាទៅលើអត្តចរិតរវាងស្ត្រីនិងបុរសត្រូវបានកំណត់ឡើងតាំងពីសម័យបុព្វកាលមកម្ល៉េះកាលនោះបុរសគឺជាអ្នកប្រមាញ់ដូច្នេះពួកគេត្រូវប្រថុយនឹងគ្រោះថ្នាក់ច្រើននិងមានឥទ្ធិពលគ្របដណ្ដប់ទៅលើស្ត្រីដែលនៅចាំផ្ទះនិងមើលថែកូនចៅផ្នត់គំនិតបែបនេះនៅតែបន្តមានវត្តមានរហូតដល់សព្វថ្ងៃនេះភាពខុសគ្នារវាងភេទទាំងពីរនេះបានជះឥទ្ធិពលយ៉ាងខ្លាំងទៅដល់សុខភាពផ្លូវចិត្តរបស់ពួកគេមនុស្សស្រីដែលមានប្រតិកម្មខាងផ្លូវអារម្មណ៍ខ្ពស់ងាយនឹងប្រឈមមុខនឹងជំងឺបាក់ទឹកចិត្តឬភាពមិនប្រក្រតីផ្នែកផ្លូវចិត្តផ្សេងៗទៀតប៉ុន្តែមនុស្សប្រុសដែលពូកែខាងលក្ខអារម្មណ៍វិញបែរជាងាយប្រឈមមុខនឹងបញ្ហាសុខភាពផ្លូវកាយដូចជាជំងឺបេះដូងសម្ពាធឈាមឡើងខ្ពស់ជាដើមអ្វីដែលអាក្រក់បំផុតការមិនបង្ហាញចេញនូវអារម្មណ៍អាចជំរុញចិត្តបុរសឲ្យប្រព្រឹត្តនូវសកម្មភាពដ៏គ្រោះថ្នាក់មួយចំនួនដូចជាការសេពសុរាគ្រឿងញៀនឬជក់បារីជាដើមព្រោះពួកគេជឿជាក់ថាវាជួយឲ្យពួកគេមានអារម្មណ៍ធូរស្រាលមកវិញវិជ្ជបណ្ឌិតនិងអ្នកស្រាវជ្រាវបានលើកឡើងនូវគំនិតមួយចំនួនអំពីវិធីសាស្ត្រក្នុងការបង្រួមនូវគម្លាតនៃភាពខុសគ្នារវាងស្ត្រីនិងបុរសក្នុងនោះពួកគេបានណែនាំថាទាំងក្មេងស្រីទាំងក្មេងប្រុសគួរតែត្រូវបានអនុញ្ញាតឲ្យសិក្សារៀនសូត្រអំពីចរិតលក្ខណៈរបស់គ្នាទៅវិញទៅមកហើយសង្គមមិនគួរបែងចែកចរិតលក្ខណៈសម្រាប់បុរសដែលឲ្យឡែកពីស្ត្រីនោះឡើយបើនិយាយឲ្យស្រួលស្ដាប់ស្ត្រីនិងបុរសនឹងលែងមានលក្ខណៈខុសគ្នាតទៅទៀតហើយប្រសិនបើឪពុកម្ដាយមិននិយាយទៅកាន់កូនៗរបស់ពួកគេថាខ្លួនប្រុសប៉ុន្តែយំដូចស្រីខ្លួនស្រីប៉ុន្តែធ្វើខ្លួនដូចប្រុសលោក Richard Tropnik ដែលត្រូវជាអ្នកប្រឹក្សាយោបល់ផ្នែកចិត្តវិទ្យាមួយរូបបានលើកឡើងថារបៀបឆ្លើយតបរបស់ស្ត្រីនិងបុរសទៅនឹងការបង្ហាញចេញនៃអារម្មណ៍របស់ដៃគូម្ខាងទៀតក៏មានលក្ខណៈមិនដូចគ្នាដែរជាទូទៅទាំងស្ត្រីទាំងបុរសមិនយល់អំពីភាពខុសគ្នារវាងពួកគេទាំងពីរឡើយហើយបានសន្និដ្ឋានខុសថាស្ត្រីនិងបុរសមានសេចក្តីត្រូវការដូចគ្នាអាស្រ័យហេតុនេះហើយទើបបានជាមនុស្សទាំងពីរភេទមិនងាយនឹងផ្គាប់ចិត្តដៃគូដែលមានភេទផ្ទុយគ្នាពីខ្លួននោះឡើយមនុស្សស្រីប្រាថ្នាចង់បាននូវការយកចិត្តទុកដាក់ការគោរពនិងការយល់ចិត្តមនុស្សស្រីចាត់ទុកការចំណាយពេលជាមួយនឹងបុរសដែលជាដៃគូរបស់ខ្លួនថាជាពេលដ៏មានតម្លៃបំផុតប៉ុន្តែសេចក្តីត្រូវការរបស់មនុស្សប្រុសគឺផ្ទុយពីនេះពួកគេត្រូវការឯករាជ្យភាពអាស្រ័យហេតុនេះទើបជានិច្ចកាលចំនួនរមែងកើតមានឡើងដោយសារតែភាគីខាងស្ត្រីទាមទារការយកចិត្តទុកដាក់ពីបុរសខ្លាំងពេកនិងចង់ឲ្យបុរសចំណាយពេលឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានជាមួយនឹងខ្លួនបើនិយាយតាក់ទងទៅនឹងសមត្ថភាពក្នុងការទប់កំហឹងវិញអ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យ Southwest Missouri State បានរកឃើញថាមនុស្សស្រីមានសមត្ថភាពក្នុងការទប់កំហឹងបានខ្ពស់ជាងបុរសអ្វីត្បិតតែមនុស្សស្រីងាយនឹងបង្ហាញចេញនូវអារម្មណ៍មែនពិតប៉ុន្តែពួកគេមិនងាយនឹងបង្ហាញចេញនូវកំហឹងនោះឡើយដរាបណាដែលស្ថានភាពបង្ខំអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបុរសមិនអាចទប់កំហឹងបានយូរឡើយព្រោះការរក្សាទុកនៅកំហឹងក្នុងចិត្តយូរពេកនឹងបណ្ដាលឲ្យប្រសិទ្ធភាពការងាររបស់ពួកគេចុះខ្សោយជាងមុនចរិតលក្ខណៈបែបនេះមិនមែនទើបតែកើតមានក្នុងពេលបច្ចុប្បន្ននេះទេប៉ុន្តែវាជាជំនឿតាំងពីបុរាណកាលមកម្ល៉េះដោយកាលនោះគេបានចាត់ទុកថាបុរសដែលខ្លាំងគឺជាបុរសដែលអាចបញ្ចេញនូវកំហឹងរបស់ខ្លួនបានយ៉ាងក្រេវក្រោធចេញមកខាងក្រៅសៀវភៅស្ត្រីណៃថេបគឺជាកម្រងជីវប្រវត្តិរបស់កម្ពុជាស្ត្រីដ៏ល្បីល្បាញនិងមានឥទ្ធិពលបំផុតនៅក្នុងលោកស្ត្រីណៃថេបគំរូស្ត្រីដើម្បីស្ត្រីនិងពិភពលោក
2ភាពខុសគ្នារវាងស្ត្រីនិងបុរសទៅលើភាពកំប្លែងមុននឹងចូលទៅដល់ការប្រៀបធៀបរវាងស្ត្រីនិងបុរសនៅត្រង់ចំណុចនេះយើងសូមបង្ហាញឲ្យអ្នកទាំងអស់គ្នាបានដឹងជាមុនសិននៅអត្ថប្រយោជន៍នៃការសើចការសើចជួយសម្រួលទៅដល់ដំណើរការរបស់សរសៃឈាមនិងសាច់ដុំគ្រោងឆ្អឹងការដកដង្ហើមញាប់ដែលបណ្ដាលមកពីការសើចជួយបង្កើននូវគុណភាពរបស់ទូនាទីនៃប្រព័ន្ធផ្លូវដង្ហើមនិងបរិមាណអុកស៊ីហ្សែនការសើចជួយកាត់បន្ថយនូវភាពតានតឹងភាពតប់ប្រមល់ធ្វើឲ្យអារម្មណ៍ប្រសើរឡើងបង្កើនតម្លៃផ្ទាល់ខ្លួននិងសមត្ថភាពក្នុងការដោះស្រាយបញ្ហាបើយោងទៅលើការសិក្សាស្រាវជ្រាវរបស់នឺរ៉ូនវីទូលោក Scott Wim បានចាត់ទុកការសើចជាការធ្វើលំហាត់ប្រាណរបស់ខួរក្បាលនេះក៏ដោយសារតែនៅពេលដែលយើងសើចវាមានទំនាក់ទំនងទៅនឹងការមើលឃើញនិងការបត់បែនទៅតាមស្ថានភាពនៃហេតុការណ៍ដែលធ្វើឲ្យយើងអស់សំណើចដូចជាការភ្ញាក់ផ្អើលពាក្យបញ្ចើចបញ្ចើការនឹកស្មានមិនដល់ជាដើមបើយោងទៅតាមទស្សនៈយល់ឃើញបែបសង្គមវិញមនុស្សដែលពូកែសើចគឺជាមនុស្សដែលមានទំនាក់ទំនងល្អជាមួយនឹងមនុស្សដែលនៅជុំវិញខ្លួនដូច្នេះគោលបំណងសំខាន់នៃការសើចគឺការរឹតបន្តឹងចំណងតាក់ទងរវាងមនុស្សនិងមនុស្សប៉ុន្តែរបៀបនៃការសើចនិងការបង្ហាញចេញនូវភាពកំប្លែងរបស់ស្ត្រីនិងបុរសគឺមិនដូចគ្នាឡើយមនុស្សប្រុសភាគច្រើនពូកែនិយាយរឿងកំប្លែងជាងមនុស្សស្រីទោះបីបើស្ត្រីក៏អាចនឹងមានលក្ខណៈកំប្លុកកំប្លែងខ្លះក៏ដោយក៏សមត្ថភាពនៃការនិយាយរឿងកំប្លែងគឺជារបស់បុរសភាគច្រើនការសិក្សាស្រាវជ្រាវបានបង្ហាញថាមនុស្សស្រីចាប់អារម្មណ៍ទៅលើមនុស្សប្រុសដែលមានចរិតលក្ខណៈកំប្លែងហើយបុរសក៏ប៉ែតតៃនារីដែលចូលចិត្តភាពកំប្លែងរបស់ខ្លួនដែរដូច្នេះហើយយើងអាចសរុបបានដោយងាយថាមនុស្សប្រុសពូកែធ្វើឲ្យគេសើចចំណែកឯមនុស្សស្រីពូកែសើចប៉ុន្តែសំណោចកើតឡើងច្រើនបំផុតនៅពេលដែលមនុស្សស្រីនិយាយគ្នាជាមួយនឹងមនុស្សស្រីដូចគ្នានៅក្នុងការសន្ទនាជាទូទៅមួយរវាងស្ត្រីនិងបុរសស្ត្រីសើចច្រើនជាងបុរសរហូតទៅដល់ 126% ឯណោះប៉ុន្តែរឿងដែលគួរឲ្យអស់សំណោចភាគច្រើនមានប្រភពមកពីខាងបុរសទម្លាប់បែបនេះបានកើតមានឡើងចាប់តាំងពីកុមារភាពមកម្លេះការសិក្សាទៅលើកោសិកានឺរ៉ូនរបស់ក្មេងស្រីនិងក្មេងប្រុសដែលមានអាយុចាប់ពី6ដល់13ឆ្នាំបានរកឃើញថាខួរក្បាលរបស់ក្មេងស្រីងាយនឹងប្រតិកម្មចំពោះរឿងកំប្លែងលឿនជាងចំណែកឯខួរក្បាលរបស់ក្មេងប្រុសងាយនឹងបង្កើតចេញនូវរឿងកំប្លែងអ្នកស្រាវជ្រាវមួយរូបទៀតគឺលោក Robert Provin បានកត់សម្គាល់នៅក្នុងការសិក្សាមួយរបស់លោកអំពីភេទនិងសំណោចថាទាំងស្ត្រីនិងបុរសច្រើនតែញញឹមនៅពេលដែលមើលឬស្ដាប់រឿងកំប្លែងម្នាក់ឯងប៉ុន្តែពួកគេនឹងសើចនៅពេលដែលមានដៃគូនេះក៏ដោយសារតែការសើចគឺជាសកម្មភាពម្យ៉ាងដែលពាក់ព័ន្ធទៅនឹងទំនាក់ទំនងរវាងមនុស្សនិងមនុស្សដូច្នេះមនុស្សយើងច្រើនតែញញឹមឬសើចតិចៗតែប៉ុណ្ណោះពេលនៅម្នាក់ឯងលោកអ្នកអាចស្វែងយល់អំពីគោលការណ៍សំខាន់ចំនួន48ដែលមនុស្សស្រីត្រូវប្រកាន់យកនៅក្នុងសតវត្សថ្មីតាមរយៈសៀវភៅគោលការណ៍នារីសម័យថ្មីរបស់គ្រួសារស្រាវជ្រាវរបស់ពុំសាយហាត់ពុក3ភាពខុសគ្នារវាងស្ត្រីនិងបុរសទៅលើការទទួលទានដំណេកបើយោងតាមការសិក្សារបស់ក្រុមអ្នកវិទ្យាសាស្ត្រផ្នែកដំណេកមនុស្សស្រីមានបញ្ហាក្នុងការទទួលទានដំណេកច្រើនជាងបុរសមនុស្សស្រីត្រូវការចំណាយពេលយូរជាងបុរសក្នុងការគេងរហូតដល់ទៅ20នាទីជាទូទៅមនុស្សស្រីប្រើប្រាស់ថាមពលផ្លូវចិត្តច្រើនជាងបុរសព្រោះពួកគេធ្វើការងារច្រើនមុខក្នុងពេលតែមួយហើយក៏ប្រើខួរក្បាលច្រើនផងដែរដូច្នេះមនុស្សស្រីត្រូវការដំណេកច្រើនជាងបុរសដើម្បីឲ្យខួរក្បាលរបស់ពួកគេបង្កើននូវថាមពលសារជាថ្មីឡើងវិញកំឡុងពេលមនុស្សស្ថិតក្នុងដំណេកខួរក្បាលជួសជុលនិងផលិតកោសិកាថ្មីដើម្បីជំនួសកោសិកាចាស់ដែលបានបាត់បង់មនុស្សស្រីជួបបញ្ហាគេងមិនលក់ច្រើនជាងមនុស្សប្រុសដល់ទៅ2ឬ3ដងការគេងមិនបានគ្រប់គ្រាន់ក៏ជះឥទ្ធិពលអាក្រក់ទៅដល់មនុស្សស្រីច្រើនជាងបុរសផងដែរក្នុងនោះការគេងមិនបានគ្រប់គ្រាន់ធ្វើឲ្យមនុស្សមានអារម្មណ៍ឆេវឆាវតានតឹងក្នុងចិត្តនិងសោះកក្រោះវាថែមទាំងបង្កើននូវឱកាសនៃការកើតជំងឺទឹកនោមផ្អែមនិងភាពមិនប្រក្រតីនៃដំណើរការរបស់សរសៃឈាមទាំងបុរសទាំងស្ត្រីទៀតផងសៀវភៅការពិតអំពីបុរសដែលនារីត្រូវដឹងគឺជាសៀវភៅដែលនិយាយអំពីអាកំបាំងនៅពីក្រោយការគិតរបស់បុរសចំពោះរឿងស្នេហាភាពស្និទ្ធស្នាលនិងរឿងគ្រួសារ4ភាពខុសគ្នារវាងស្ត្រីនិងបុរសទៅលើសមត្ថភាពពិសេសផ្សេងកសមត្ថភាពក្នុងការមើលពណ៌យោងតាមការសិក្សាស្រាវជ្រាវស្ត្រីអាចមើលឃើញពីភាពខុសគ្នានៃពណ៌ច្រើនជាងបុរសរហូតដល់ទៅ 20% អាស្រ័យហេតុនេះពួកគេអាចនឹងមើលឃើញពណ៌បានលម្អិតជាងបុរសឬមើលឃើញនៅពណ៌ណាមួយដែលបុរសមិនអាចមើលឃើញបានខសមត្ថភាពក្នុងការហិតក្លិននិងភ្លក់រសជាតិស្ត្រីពូកែហិតក្លិនជាងបុរសដោយសារតែសមត្ថភាពមួយនេះហើយទើបបុព្វបុរសរបស់យើងអាចរក្សាជីវិតហើយបន្តពូជពង្សវង្សត្រកូលមកដល់សព្វថ្ងៃនេះបាន
ព្រោះស្ត្រីបានប្រើប្រាស់សមត្ថភាពក្នុងការហិតក្លិនដើម្បីជ្រើសរើសអាហារត្រឹមត្រូវគ្មានជាតិពុលសម្រាប់ទទួលទានឯការភ្លក់រសជាតិវិញមនុស្សស្រីក៏ពូកែជាងបុរសដែរគោទំហំខួរក្បាលជាមធ្យមខួរក្បាលរបស់ស្ត្រីមានទំហំតូចជាងខួរក្បាលរបស់បុរសប្រមាណ 9% ប៉ុន្តែនេះមិនបានប៉ះពាល់ដល់សមត្ថភាពផ្នែកបញ្ញារបស់ស្ត្រីឡើយដោយសារតែកោសិកាខួរក្បាលរបស់ស្ត្រីមានលក្ខណៈកកកុញគ្នាជាងកោសិកាខួរក្បាលរបស់បុរសតែប៉ុណ្ណោះមួយទៀតខួរក្បាលរបស់មនុស្សប្រុសមានផ្នែកពណ៌ប្រផេះច្រើនជាងស្របពេលដែលខួរក្បាលរបស់មនុស្សស្រីមានផ្នែកពណ៌សច្រើនជាងវិញមិនត្រឹមតែប៉ុណ្ណោះខួរក្បាលរបស់ស្ត្រីដែលមានតួនាទីគ្រប់គ្រងទៅលើការចងចាំមានទំហំធំជាងបុរសខភាពធន់ទៅនឹងគ្រឿងស្រវឹងការសេពគ្រឿងស្រវឹងអាចនឹងបង្កគ្រោះថ្នាក់ខ្លាំងដល់ស្ត្រីដោយសារតែស្ត្រីមានកម្រិតភាពធន់ទៅនឹងគ្រឿងស្រវឹងទៅជាងបុរសការដែលស្ត្រីទទួលទានគ្រឿងស្រវឹងច្រើនពេកអាចធ្វើឲ្យប៉ះពាល់ទៅដល់ខួរក្បាលនិងតួនាទីរបស់ខួរក្បាលផងដែរងសមត្ថភាពក្នុងការមើលទឹកមុខស្ត្រីមានសមត្ថភាពខ្ពស់ជាងបុរសក្នុងការឆ្វេងយល់ពីទឹកមុខកាយវិការនិងការលើកដាក់សម្លេងរបស់នរណាម្នាក់ថាម្នាក់នោះកំពុងគិតឬលាក់បាំងអ្វីក្នុងចិត្តជាដើមអាវុធរបស់បុរសពិតគឺជាចិត្តរបស់ពួកគេផ្ទាល់សៀវភៅបុរសពិតរបស់គ្រីស្តានស្រីជ្រាវនិងបបពុំសាយហាត់បុក 5. ភាពខុសគ្នាមួយចំនួនលើកាយសម្បទាមនុស្សប្រុសមានស្បែកក្រាស់ជាងមនុស្សស្រីប្រមាណ 25% មិនត្រឹមតែប៉ុណ្ណោះស្បែករបស់មនុស្សប្រុសក៏មានសារធាតុប្រូតេអ៊ីន collagen ច្រើនជាងផងដែរមិនត្រឹមតែប៉ុណ្ណោះទេឆ្អឹងរបស់បុរសក៏ធ្ងន់ជាងឆ្អឹងរបស់ស្ត្រីដែរចាប់ពីអាយុ14ដល់51ឆ្នាំមនុស្សស្រីត្រូវការសារធាតុដែកច្រើនជាងបុរសដោយសារតែមនុស្សស្រីបានបាត់បង់នូវឈាមដោយសារតែវដ្តរដូវរបស់ស្ត្រីមនុស្សប្រុសមានសាច់ដុំច្រើនជាងមនុស្សស្រីសាច់ដុំតាមគ្រោងឆ្អឹងរបស់មនុស្សប្រុសនោះទៀតសោតក៏មានចលនារហ័សនិងថាមពលជាងសាច់ដុំរបស់ស្ត្រីផងដែរប៉ុន្តែសាច់ដុំរបស់មនុស្សស្រីមិនឆាប់អស់កម្លាំងហើយក៏មិនងាយនឹងជាសះស្បើយមកវិញដែរបន្ទាប់ពីរងរបួសឬជួបគ្រោះថ្នាក់អ្វីមួយនៅកំឡុងពេលហាត់ប្រាណរាងកាយស្ត្រីកំពុងដុតបំផ្លាញជាតិខ្លាញ់ស្របពេលដែលបុរសដុតបំផ្លាញជាតិស្ករឆ្អឹងរបស់មនុស្សទាំងពីរភេទនឹងរីកធំអស់បំផុតត្រឹមអាយុ30ឆ្នាំនៅអាយុ40ឆ្នាំមនុស្សទាំងពីរភេទចាប់ផ្ដើមបាត់បង់ឆ្អឹងទៅវិញប៉ុន្តែដើម្បីការពារពីជំងឺពុកឆ្អឹងមនុស្សស្រីត្រូវការជាតិកាល់ស្យូមច្រើនជាងបុរសប្រមាណ200មីលីក្រាមក្នុងមួយថ្ងៃដូច្នេះបុរសត្រូវការជាតិកាល់ស្យូម1000មីលីក្រាមស្របពេលដែលមនុស្សស្រីត្រូវការ1200មីលីក្រាមក្នុងមួយថ្ងៃជារៀងរាល់ថ្ងៃមនុស្សប្រុសត្រូវការជាតិកាឡូរីច្រើនជាងមនុស្សស្រីដោយសារតែពួកគេមានសាច់ដុំធំជាងម៉ាស់ធ្ងន់ជាងកម្ពស់ខ្ពស់ជាងហើយកម្រិតមេតាបូលីសឬការបំលែងពីអាហារទៅថាមពលក៏លឿនជាងផងដែរមនុស្សស្រីនិងមនុស្សប្រុសមានបរិមាណជាតិខ្លាញ់ខុសគ្នាក្នុងនោះស្ត្រីមានបរិមាណជាតិខ្លាញ់លើសបុរសប្រមាណ 10% ប៉ុន្តែបរិមាណលើសនោះមានតួនាទីក្នុងការគ្រប់គ្រងដល់ដំណើរការនៃរាងកាយតួយ៉ាងនៅពេលដែលស្ត្រីបាត់បង់ជាតិខ្លាញ់អស់ច្រើនពេកពួកគេនឹងលែងមានវដ្តរដូវមនុស្សស្រីផ្ទុកជាតិខ្លាញ់នៅត្រង់ត្រគាកនិងភ្លៅចំណែកឯបុរសផ្ទុកជាតិខ្លាញ់នៅត្រង់ក្បាលពោះមនុស្សប្រុសមានកោសិកាឈាមក្រហមច្រើនជាងមនុស្សស្រីមនុស្សប្រុសមាន 4.7 ទៅ 6.1 លានកោសិកាក្នុងបរិមាណឈាម1មីក្រូលីត្រមនុស្សស្រីមាន 4.7 ទៅ 5.4 លានកោសិកាក្នុងបរិមាណឈាម1មីក្រូលីត្រមនុស្សស្រីតែងតែមានសម្ពាធឈាមទាបជាងបុរសមនុស្សប្រុសនិងមនុស្សស្រីត្រូវការសារធាតុវីតាមីន D ក្នុងបរិមាណស្មើគ្នាប៉ុន្តែមនុស្សស្រីត្រូវការច្រើនជាងនៅពេលដែលពួកគេខិតចូលវ័យកាន់តែជ្រេដើម្បីជួយជំរុញទៅដល់ដំណើរការស្រូបយកសារធាតុកាល់ស្យូមមនុស្សស្រីទៅពិនិត្យសុខភាពញឹកញាប់ជាងមនុស្សប្រុសអ្វីដែលគួរឲ្យកត់សម្គាល់នៅពេលដែលមនុស្សប្រុសទៅជួបគ្រូពេទ្យពួកគេតែងតែលាក់បាំងពីរោគសញ្ញារបស់ខ្លួនមនុស្សប្រុសមានប្រតិកម្មទៅនឹងអាកាសធាតុត្រជាក់ទៅជាងមនុស្សស្រីទាំងនេះគឺជាភាពខុសគ្នាដ៏គួរឲ្យកត់សម្គាល់មួយចំនួនដែលមនុស្សស្រីនិងមនុស្សប្រុសគួរឆ្វេងយល់ពីខ្លួនឯងក៏ដូចជាមនុស្សដែលមានភេទផ្ទុយពីខ្លួនឲ្យបានច្បាស់ជាពិសេសក្នុងនោះក៏មានលក្ខណៈមួយចំនួនដែលមានទំនាក់ទំនងទៅនឹងសុខភាពផងដែរការដឹងច្បាស់ពីលក្ខណៈខុសគ្នាទាំងនេះនឹងធ្វើឲ្យមនុស្សទាំងពីរភេទមើលថែសុខភាពខ្លួនក៏ដូចជាសុខភាពរបស់ដៃគូបានកាន់តែល្អប្រសើរជាងមុនតើស្ត្រីនិងបុរសដូចគ្នាឬខុសគ្នាដកស្រង់ចេញពីសៀវភៅពិភពលោក2000របស់គ្រីស្តានស្រាវជ្រាវនិងបោះពុំសាយហាត់បុក